ៅកម្លាំងចិត្តដល់ពួកគាត់ដែរឃើញមិនណាអញ្ចឹងយើងឃើញថាពួកគាត់មកច្រើនហោហាយមែនទែនហើយក៏មានវត្តមាននៃប្រជាការពារភូមិដែលលោកស្ថិតនៅរូបប៉ុស្តិ៍រដ្ឋបាលសង្កាត់ព្រៃស្ដាច់នេះដើម្បីយាមកាមនឹងថែរក្សានៅសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋក៏ដូចជាការដឹកនាំបងប្អូនយើងសិស្សានុសិស្សឆ្លងថ្នល់ទៅមកដើម្បីសុវត្ថិភាពអញ្ចឹងវត្តមានខ្ញុំបានកំពុងតែនៅជុំវិញរង្វង់មូលនៃបរិវេណលោកតាដំបងកញ្ញូងវិញមិនណាជំរាបសួរបងមានឈ្មោះអីដែរបងនៅសកាននេះបងណែនេះខាងព្រៃស្ដាច់បាទពេលក៏ស្ដាច់បងណែហើយខាងកម្លាំងបងមានប្រមាណអ្នកបងដែលការពារនៅរមន់នេះបងនេះ4អ្នក4អ្នកបងណែបាទបាទ4អ្នកដើម្បីដឹកឆ្លងថ្នល់កម្ពុជាមានបញ្ហាបងណែបាទបងមានឈ្មោះអីដែរបងអូខ្ញុំឈ្មោះបញ្ញវន្តបាទបញ្ញវន្តបាទអរគុណច្រើនបងណែបាទបងគឺជាបងប្អូនជាការពារដែលគាត់ចាំការពារនៅសុខវត្ថុភាពបងប្អូនយើងដែលមកសែននៅទីនេះហើយយើងគាត់មានកម្លាំង5 6 7នាក់ដើម្បីផ្លាស់គ្នាពីព្រឹកម៉ោង7ព្រឹករហូតដល់ម៉ោង8 9យប់ឲ្យមិនណាហើយយើងឃើញថាថ្ងៃនេះក៏មានការលេងភ្លេងពិណពាទ្យដែរសែនថ្វាយទៅដល់លោកតាដំបងកញ្ញូបាទដើម្បីប្រោះព្រំពោជ័យសិរីសួស្តីដល់សិស្សានុសិស្សដែលត្រូវប្រឡងសញ្ញាបត្រជុំសិក្សាទុតិយភូមិហើយគឺបាក់ដប់បាទគឺនៅថ្ងៃទី5និងទី6ថ្ងៃស្អែកនេះហើយកំពុងតែអញ្ជើញមកបន្តទៀតហើយបើមិនណាហើយក៏យើងឃើញមាននៅវត្តមានជាការពារនៃប៉ុស្តិ៍ព្រៃកស្ដាច់ដែរដែលលោកបាននៅចំណុចគោលដៅនេះដើម្បីការពារនៅសុវត្ថិភាពក៏ដូចជាការនាំបងប្អូនឆ្លងថ្នល់ដើម្បីកុំឲ្យមានបញ្ហាគ្រោះថ្នាក់យ៉ាងឡាយបាទហើយខ្ញុំបាទក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងទឹកដីខេត្តបាត់ដំបងគឺមានការជឿជាក់ទៅលើលោកតាដំបងកញ្ញូងខ្លាំងណាស់បាទលោកតាមានបារមីស័ក្តិសិទ្ធិនៅលើទឹកដីដរជាជុំនេះបាទហើយគណៈពេលនេះបងប្អូនអាចខមមិនឆ្លងឆ្លោយជាមួយនឹងខ្ញុំបាទជាតិបានបាទអាចឆ្លោយចងបានដោយខ្ញុំបាទធ្វើការអធិប្បាយខ្លះខ្លះត្រួសត្រួសហើយយើងឃើញថាមានឪពុកម្ដាយបានក៏បានជូនកូនមកនេះដែរបាទជូនមកដើម្បីអុជធូបបន់សន់ដែរប្រិមិត្តណាហើយសូមជួយធ្វើការចែករំលែកមួយប្រិមិត្តដើម្បីការផ្ដិតនៅទិដ្ឋភាពនៃការបន់ស្រន់បាទសូមពរជ័យសិរីសួស្តីពីបារមីលោកតាដំបងកញ្ញូងដែលលោកតាស័ក្តិសិទ្ធិណាស់នៅក្នុងទឹកដីខេត្តបាត់ដំបងយើងនេះការពិគ្រោះមិញហ្នឹងឮខាងបងប្រជាការពារភូមិបញ្ជាក់ថាគឺមានច្រើនមែនទែនហើយដោយសារដែលខ្ញុំបានលវលនៅអอฟហ្វីសអញ្ចឹងទើបតែមានពេលមកផ្សាយជូនប្រិមិត្តនៅពេលនេះទេសូមអធិស្ឋានផងប្រិមិត្តយើងឃើញថាគាត់កំពុងតែមកហោហើរហើយប្រិមិត្តណាឃើញថាបងប្អូនយើងកំពុងតែឆ្លងថ្នល់ទៅមកដែលមានបងប្អូនព្យាការពារភូមិយើងនៅព្រៃស្ដាច់ហ្នឹងគាត់បានជួយនាំឆ្លងថ្នល់ដើម្បីកុំឲ្យមានការគ្រោះថ្នាក់ផ្សេងផ្សេងហើយក៏ខ្ញុំបាទសេចក្ដីក៏សូមជូនពរដល់បងប្អូនកូនក្មួយសិស្សានុសិស្សទាំងអស់ដែលប្រឡងនៅថ្ងៃស្អែកហ្នឹងគឺប្រឡងសញ្ញាបាក់ដប់ឲ្យប្រឡងជាប់ទាំងអស់គ្នាជោគជ័យទាំងអស់គ្នាកុំឲ្យមានឧបសគ្គអ្វីកើតឡើងហើយតែសូមកុំភ្លេចខំផងណា
លោកតាជួយយើងបានខ្លះតែបើយើងបើមិនបាននេះទេក៏ទៅមុខមិនរួចដែរបងកូនកូនបាទជូនពរសំណាងល្អសូមអរគុណបងដែលបានជូនពរដល់សិស្សានុសិស្សទាំងឡាយយើងឃើញថាបងប្អូនសិស្សានុសិស្សគាត់បានមកបន្តបន្តទៀតហើយហើយតាមការបញ្ជារបស់បងបញ្ជាការពីភូមិនៅព្រះវិស្ដាច់នេះគឺប្រឹងមាញ់នេះគឺមានច្រើនមែនតើប្រិមិត្តណាហើយក៏យើងមើលឃើញថាមានការលេងភ្លេងពិណពាទ្យដែរប្រិមិត្តណាលេងភ្លេងដើម្បីបន់ស្រន់ដើម្បីសុំលៀបជ័យសិរីសួស្តីពីលោកតាសូមលៀបជ័យសេរីសួស្តីព្រោះថាមានជាប់ជាមួយនៅទៀនធូបដូងក៏ដូចជាជែកដើម្បីអុជសែនថ្វាយទៅដល់លោកតាហើយបានដើម្បីលោកតានឹងជួយប្រោះព្រំដល់បងប្អូនយើងដែលនៅទឹកដីខេត្តបាត់ដំបងនេះជួបតែសេចក្តីសុខសេចក្តីចម្រើនសេរីសួស្តីហើយយើងឃើញថាកូនមួយសាសានុសិស្សនឹងពុកម្ដាយគាត់បានមកបន្តបន្តទៀតនេះប្រិមត្តណាហោហែក៏ហើយក៏មានវត្តមាននៅវិជាការពីភូមិដែរដែលលោកបានជួយដើម្បីសម្រួលនៅចរាចរណ៍នៅទីនេះដើម្បីកុំឲ្យមានគ្រោះថ្នាក់ឬមួយក៏ការកកស្ទះផ្សេងផ្សេងអូនអូនចង់ចូលកាមេរ៉ាដែរអូអូនឯងទៀបពេកតែមើលពូដាក់ឲ្យចំនេះមើលនៅណៃលក់យូរនៅអញ្ចឹងឲ្យលក់នៅនឹងហ្នឹងទេហើយមកថងម៉ានមួយវត្តមាននៅវិជាការពីអូ2005មកមួយចង់ចូលកាមេរ៉ាដែរមួយឯងនៅរៀនទេអញ្ចឹងឈ្មោះគេអាយ៉ាឈ្មោះហេងហ៎ឈ្មោះហេងហើយអាយុប៉ុន្មានអីហា8ឆ្នាំហើយរៀនថ្នាក់ទី1អូថ្នាក់ទី2អញ្ចឹងខំរៀនណាមួយណាហើយខំជួយលោកម៉ាក់ខ្លួនឯងបកកាយណាអរគុណច្រើនមួយមួយហេងចង់ចូលកាមេរ៉ា BTB ដែរប្រិមត្តសូមអធិស្ឋានហើយបើឃើញគាត់នៅក្នុងមូតាលោកតាដំបងយូរទេសូមជួយទិញគាត់ផងប្រិមត្តណាដែលយើងឃើញថាសសានសិស្សមកហោហាយហើយហើយយើងមីងក៏គាត់មកបន់ស្រន់ការងារផ្សេងផ្សេងរបស់គាត់ដែរដែលសូមពីបារមីលោកតាដំបងយូរសូមអរគុណសម្រាប់ការទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែគាំទ្ររាល់ការផ្សាយរបស់អង្គភាព BTV New ហើយយើងឃើញថាសិស្សានុសិស្សកំពុងតែមកហោហាយទៀតហើយនិយាយឲ្យយងក្បាលនេះមកមេមេក្រហូវទឹកស្អើនេះពេកតែយើងឃើញថាបងប្អូនយើងកំពុងតែមកហោហាយប្រិមិត្តណាដើម្បីបន្តនៅការបន់ស្រន់លោកតាចានកោះកក់កុញមែនតើប្រិមិត្តនៅរង្វង់មូលលោកតាដំបងកញ្ញូងមិនថាអ្នករោស៊ីមិនថាជាសិស្សានុសិស្សទេតែថ្ងៃនេះគឺសម្បូរទៅទៅដោយសិស្សានុសិស្សច្រើនមែនតើតែគាត់ត្រូវប្រឡងសញ្ញាបត្របាក់ឌុបទុតិយភូមិនៅថ្ងៃស្អែកនេះថ្ងៃទី5ទី6រយៈពេល2ថ្ងៃហើយខ្ញុំបាទក៏ដូចជាអង្គភាព BTB New ក៏សូមជូនពរដល់កូនក្មួយសិស្សានុសិស្សទាំងអស់
ទទួលបានជោគជ័យប្រឡងជាប់គ្រប់គ្រប់គ្នាហើយក៏សូមជូនពរដល់ឪពុកម្ដាយបងប្អូនទាំងអស់ជួបផ្ទះតែសក្តីសុខគ្រប់ពេលវេលាហើយយើងឃើញថាសូម្បីតែអ្នកឆ្លងខេតក៏លោកឆ្លងចូលទឹកដីបាត់ដំបងនេះក៏លោកចូលមកអុជធូបដើម្បីសុំសក្តីសុខសក្តីចម្រើនដែរបងប្អូនណាគឺបានដើម្បីលោកតាដំបងយើងគឺប្រកែស័ក្តិសិទ្ធិណាស់ក៏យើងទៅខាងមកទៀតមិនដោះតែនោះទីហ៎ដើរតាមមកអូចាំរមើប្លង់តិចយើងសម្ភាសថ្មីថ្មីតិចដែលគាត់មកឲ្យធូបខាងណាចាំមកហ្មងណាបាទរមើអ្នកណាដែលគាត់នេះហ៎ម៉ែអូណាតេមកទៀតហ្នឹង7ជាស្រ័យអូដល់ក៏តេមកបាត់ហ្នឹងមានលុយតេទៅវិញប្រាប់ហ្នឹងតេទៅគាត់លុយហ្នឹងចង់ចូលកាមេរ៉ាដែរមួយឯងនៅរៀនទេលុយបិទយើងបិទសលេងអញ្ចឹងមកហេញ៉ែមកហេអត់អីទេម៉ាយមិនសមុទ្រមួយឈឹកមួយអត់អីម៉ាច់ទេទេមកយើងឃើញថាសិស្សានុសិស្សគាត់កំពុងតែបន្តមកហូរហែទៀតហើយប្រិមិត្តណាចំណុចនេះឃើញថាគាត់កំពុងតែបន្តបន្តមកពីជុំជ្រុងបាទពីខាងកើតខាងលិចហើយនៅជុំខាងនោះទៀតដើម្បីបន្តមកអុជធូបអញ្ចឹងគាត់ត្រូវអុជម្ដងម្នាក់ម្ដងមួយក្រុមម្ដងមួយក្រុមដើម្បីកុំឲ្យមានការកកកុញនៅទីតាំងមុខសំស្ថាគាត់កំពុងតែបន្តមកហូរហែទៀតហើយប្រិមិត្តណាមានសិស្សសានសិស្សណារីអាចសម្ភារបានណែមើលរមើលសិនយើងគេក៏ឃើញមានការថតរូបដែរដើម្បីទុកជាអនុស្សាវរីយ mình អាចចូលរួមខមមិនលេងបានប្រិមិត្តណានេះលេងនេះអូនចុច8562667 6262667 62ហ្នឹងហើយដកវ៉ាមីបាទបងមែនហើយបើសិនជាបនស្រន់ច្រើននេះលោកតាជួយមិនតាន់អញ្ចឹងអាស្រ័យទៅលើការខំប្រឹងប្រែងរបស់គាត់អញ្ចឹង
ការបន់ស្រន់អាចថាជាកម្លាំងចិត្តក៏ដូចជាអាចថាបារមីលោកតាគាត់ជួយដែរអញ្ចឹងប្រិមិត្តពុកម៉ែបងប្អូនដូចខ្ញុំផ្ទាល់ពេលខ្លះក៏ខ្ញុំជឿទៅលើលោកតាដែរអាឡូមិនសួរអឺចាញ់ចាញ់ឯងគាត់ហើយទៅយ៉ាងធំមកព្រោះបានឥឡូវខ្ញុំឡាយនៅលោកតាដំបងយូរបានមើលយូរអត់ទៅណាអឺបាយបងបាឡាយគាត់មកបន់ស្រន់ខ្ញុំឡងដៃដែរណាឡងស្អាតដែរមកចូលមកកាមេរ៉ាតិចមកសុំសុភាតិចមកមែនទេអាចសុភាបានទេមើលខ្លាហានអត់អីទេតែគ្នាឯងណាឥឡូវសុភាក្រោយកាមេរ៉ាឥឡូវសុភាក្រោយកាមេរ៉ាក៏បានដែរហើយអូនបានបន់ស្រន់រួចរាល់ទៅអូនរួចរាល់ហើយអូនមានឈ្មោះដែរឡាយវិនឡុងឡាយវិនឡុងបាទអាយុប៉ុន្មានអីអាយុ17ឆ្នាំអាយុ17ឆ្នាំឡាយវិនឡុងអាយុ10ហើយប្រឡងនៅមណ្ឌលណាអូនខ្ញុំនៅស្ដេចឪខាងត្បូងស្ដេចឪហើយបានមកបន់ស្រន់តាំងពីម៉ោងម៉ាន់បានព្រឹកមិញអូមែនពីយប់មកអីអត់ទេអូយ៉ាងណាពីព្រឹកមិញអញ្ចឹងហើយនៅមណ្ឌលណាមិញបងភ្លេចស្ដេចឪខាងត្បូងស្ដេចឪខាងត្បូងហ៎បាទប្រឡងនៅមណ្ឌលស្ដេចឪហើយសង្ឃឹមប្រហែល100ដែរសង្ឃឹម50 50អូ50 50ជួយលោកតាជួយ50យើងសង្ឃឹម50ទៀតអាចខ្ញុំជួយបានមើលអាចបង្ហាញមុខទៅក្នុងកាមេរ៉ានេះបានទេបាននេះគឺបងប្រុសឡាយបន្លងបាទប្រុសស្អាតថ្ងៃស្អែកនេះប្រឡងនៅមណ្ឌលមណ្ឌលគេស្ដាច់អើស្ដាច់អើបាទចុះរៀនរងថ្ងៃរៀននៅសាលាគេណេតយ៉ងណេតយ៉ងហ៎បាទរៀននៅសាលាណេតយ៉ងហើយទៅប្រឡងនៅមណ្ឌលសម្ដេចអើហើយសង្ឃឹម 50% សង្ឃឹមលោកតាជួយ 50% អញ្ចឹងដឹងបងជួយពោឲ្យជាប់ហ្នឹងណាបាទហើយនៅនឹងលេខសិនមួយបងលេខមួយបងចុះអូនប្រឡងដែរអូនមានឈ្មោះឯដែរអូនជាតៃណាជាតៃណាហើយបានមកអុជធូបបន់ស្រន់នៅអូនខ្ញុំជន់ជាតិអូអត់ទេបាទបាទអូនជន់ជាតិអសាស្រ័យបាទអរគុណហើយអូនប្រឡងនៅមណ្ឌលណាដែរនៅសាហរបាទហើយមីសខមានចំនួនជឿជាក់លើខ្លួនឯងហ្នឹងប្រហែល100%ដែរអូន50% ហ៎ឲ្យ70ទេយក70ទេហ្នឹងហើយអញ្ចឹងកុំអត់មានការភ័យខ្លាចត្រូវតែខំប្រឹងហើយបើខ្លាំងញ៉ាំឲ្យឆ្អែតយប់នេះគេឲ្យឆ្អែតណាកុំគិតអីកុំលេងហ្គេមបាទហ្នឹងហើយដើម្បីឲ្យទុកកម្លាំងយើងដើម្បីយើងធ្វើការប្រឡងនៅថ្ងៃស្អែកហ្នឹងយ៉ាពេល2ថ្ងៃអូនណាបាទបាទហើយស្អែកហ្នឹងបើប្រភពឡើងប្រឡងមុខជីអីខ្លះផែនដីនិងប្រវត្តិផែនដីនិងប្រវត្តិបាទប្រកឡើងប្រងផែនដីនិងប្រវត្តិហើយថ្ងៃឡើងសៀលរសៀលដូចភូមិនិងសេដ្ឋកិច្ចភូមិនិងសេដ្ឋកិច្ចថ្ងៃទី6ខែធ្នូខែធ្នូពេលប្រកឡើងពេលប្រកអីគេពេលប្រកប្រឡងមុខជីអីគេខ្លះហ្នឹងថ្ងៃទី2ហ្នឹងថ្ងៃទី2ប្រឡងពលរដ្ឋហើយនៅកណ្ដិតអូពលរដ្ឋកណ្ដិតល្ងាចល្ងាចខ្មែរមួយមុខខ្មែរមួយមុខរយៈពេលប្រហែលម៉ោងដែរ2ម៉ោងកន្លះ2ម៉ោងកន្លះអូខេអញ្ចឹងយប់នេះអូនត្រូវតែខំប្រឹងគេងឲ្យឆ្អែតញ៉ាំឲ្យឆ្អែតណាហើយកុំឲ្យមានការផិតផ័យត្រៀមផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងដើម្បីធ្វើចូលការប្រឡងណាហើយជូនពរឲ្យបងប្អូនទាំងពីរប្រឡងជាប់ទាំងអស់គ្នាណាបាទអរគុណច្រើនអូនដែលបានធ្វើផ្ដល់នៅបទសម្ភាសជូន BTB New បាទហើយថ្ងៃស្អែកគាត់សិតតែអ្នកប្រឡងទេប្រិមិត្តណាអញ្ចឹងជូនពរឲ្យបងប្អូនកូនក្មួយទាំងអស់ប្រឡងជាប់ថ្ងៃស្អែកនេះបាទសូមអរគុណហើយការបន់ស្រន់គឺជាកម្លាំងចិត្តមួយដែរក៏ដើម្បីឲ្យគាត់មានកម្លាំងចិត្តនៅដើម្បីធ្វើការប្រឡងនៅថ្ងៃស្អែកអញ្ចឹងយើងក៏ឃើញមានវត្តមានសិស្សសានសិស្សដែលមកបន់ស្រន់ហោហែប្រិមិត្តណាក៏មកបន្តទៀតហើយគ្រប់ជ្រុងដើម្បីរងចាំការអុជធូប
នៅខាងលិចកើតជើងត្បូងបាទនៅជុំវិញលោកតាតែម្ដងបាទសូមអរគុណដល់ការខមមិនរបស់បងប្អូនហើយបងអូនស្រីលីសិលាបានជូនពរបងប្អូនសំណាងល្អនិងទទួលបានជោគជ័យគ្រប់គ្រប់គ្នាសូមអរគុណនេះបងស្រីហើយភរិយារបស់ខ្ញុំបាទជាស្រីអញ្ចឹងជូនពរបងប្អូនកូនក្មួយប្រឡងជាប់ទាំងអស់គ្នាលោកតាអាចថាជួយដែរបងចាំមើលលោកតាគាត់នេះយើងក៏ឃើញមានខាងនិស្សិតគាត់មកបន់សន់ដែរឃើញគាត់កំពុងតែមកហោហើរក៏មានក៏អរគុណដល់ខាងរដ្ឋបាលសង្កាត់ទៅស្ដាច់ដែលលោកបានចាត់ចែងនៅកម្លាំងបជាការពារភូមិដើម្បីធ្វើការសម្រួលដល់ចរាចរក៏ដូចជាការនាំបងប្អូនយើងដើម្បីធ្វើការឆ្លងថ្នល់ទៅមកដើម្បីសុខភាពពួកគាត់សូមអរគុណដល់កម្លាំងនៃរដ្ឋបាលប្រិយស្ដាច់បាទហើយក៏អរគុណដល់ថ្នាក់ដឹកនាំខេត្តលោកស្នងការខេត្តបាទដែលតែងតែយកចិត្តទុកដាក់រាល់សុខសុវត្ថិភាពដល់បងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅក្នុងទឹកដីខេត្តបាត់ដំបងនេះហើយយើងឃើញថាបងគាត់កំពុងតែមកបន្តបន្តច្រើនមែនទែនរងចាំជាក្រុមមួយក្រុមចេញទៅមួយក្រុមចូលទៀតដើម្បីធ្វើការអុជធូបបន់ស្រន់លោកតាអីបើសិនបើមកពុកម៉ែបងប្អូនចង់បន់ស្រន់ក៏អាចអញ្ជើញមកដែរតោះថាវាជាទៀតតិចនៅក្នុងរសៀលនេះអញ្ចឹងជាចុងក្រោយខ្ញុំបាទជាសេចក្ដីសូមគោរពលាពុកម៉ែបងប្អូនសូមជូនពរពុកម៉ែបងប្អូនសិស្សានុសិស្សទាំងអស់ទទួលបានជោគជ័យជាពិសេសសិស្សានុសិស្សដែលប្រឡងបាក់ឌុបនៅថ្ងៃស្អែកហើយសូមសិស្សានុសិស្សសូមកូនបងប្អូនកូនក្មួយគេញឲ្យបានច្រើនញ៉ាំឲ្យបានច្រើនក្នុងយប់នេះដើម្បីត្រៀមនៅថ្ងៃស្អែកដើម្បីធ្វើការប្រឡងរយៈពេល2ថ្ងៃហើយខ្ញុំបាទសេចក្ដីក៏ដូច